10 Rong Vong Vì biết chú mô tha vì này lệch Chả mơ mơ cái khăn ấy và toàn đăng đá Mà chừng rì rì nó tuổi xa nà tật tìm hồi chúm nôm Cú bà đào mật tìm ăn rạng chiếc tìm bì đà chìa cú tì buồn Nói khăn ông ca bà khôn nì rô xìl ngay sau tì đà bài đôi khai phà khôn Nam khôn ách sạc phút xa rạch bì phôn bà rồi học tầm ấy Rơi nâng ngay tì mập hay muôi khai Mì nà chá nằm bì phôn mập hay ជាការស្វាគមន៍ទៅលើកីឡាករមកពុទ្ធាវហើយនេះគឺខ្ញុំចូលក៏ប៉ុន្តែសុខវិចនៅជាយំរុលកណ្ដាប់ដៃរបស់ខ្លួនជាកណ្ដាលលោកយំសកុំជាក្រុមមានប្រាំរូបនៅក្នុងការផ្ដល់បន្ទុកជូនដល់កីឡាករទាំងពីរមានចៅក្រុមទី1លោកឡុងមន្តនចៅក្រុមទី2លោកជ្រាសភាពចៅក្រុមទី3លោកនួនបារាចៅក្រុមទី4លោកព្រំសភានិងចៅក្រុមទី5លោកម៉ាក់សាមឿនហើយក៏ឆ្វេងល្អណាស់មួយជើងធ្ងន់មែនតើរបស់កីឡាករមួយសុខិតគណៈដែលវិនៃឡេបបញ្ហារអិលជើង ទីមួយមិនតាន់ដឹងបច្ចេកទេសយ៉ាងណានៅឡើយទេរងចាំអត់ធ្មត់សង្កត់ចិត្តតិចសិនបាទពុកម៉ែបងប្អូនចាំមើលមើលតើតាបច្ចេកទេសក្រៅពីការកំដៅសាច់ដុំនៅក្នុងការប្រកួតមួយទឹកកន្លងទៅយកមកដល់ទឹកទី2មានអីដែលត្រូវធ្វើការវាយលុកហើយក៏វាយបកទៅលើគ្នាទៅវិញទៅមកចាំមើលមើលមូសិតអាចកីឡាករជើងខ្លាំងហើយទាំងមានសុខុចកីឡាករកម្ពុជាទាំង วินัยเล็กกีฬาก็ไทยยึดตะเวงมาได้ទៅលើวินัยเล็กก็ไทยมวยជើងទៀតសុខុចអូនណាស់បាទគាត់ទៅលើគូលផ្លូវថែមបាទផ្លូវផ្នែកខាងក្នុងចាប់ចានមកជើងចាប់ជើងជាប់ហើយអូវាតាខាងថែមក៏មិនដែរដូចជាអត់មានឯឡង ហើយនៅជាតំជើងក្រោមទៅលើវិនាយលេខអ្នកថែមវិនាយលេខវាយឆ្វេងប្រើកណ្ដាប់ដៃស្រាលអ្នកថែមទៅលើមឿនសុខុចមួយលើចង្កេះខោមួយសិនហើយឆ្វេងគាត់អ្នកឆ្វេងកັບចានចាប់ជើងយកហើយចាំមើលមើលចាំមើលមើលចាំមើលអូយាជើងចោលបាទគាត់ប្រាក់ជើងថែមបាទមួយជើងកណ្ដាប់ដៃស្ដាំមួយដៃទៀតសុខុច ជូនដល់បងប្អូនអ្នកគ្រប់គ្រងប្រដាល់គុណខ្មែរផងការប្រកួតមានតែសប្តាហ៍នេះមួយសប្តាហ៍ទេចឹងសូមស្វាគមន៍ការប្រកួតមរយៈចំទឹកទី1គូប្រដាល់ជើងឯកទទួលមានអន្តរជាតិខារ៉ាបាវគូពិសេសទី2ដែលជាគូទី4ទឹកទី2មកគុលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមឿនសុខុចមកគុលខៀវកីឡាករនៃព្រះរាជាណាចក្រថៃវិនៃឡេក មកជូនដល់ភេជ្ជៈបើកម្លាំងខារ៉ាបាវទឹកប្រាក់មួយរយលានរៀលមួយរយរង្វាន់កັບជើងក្រោមល្អណាស់ទី2ហើយទឹកទី1គឺជាការស្ទឹកស្ទុងសមត្ថភាពបច្ចេកទេសទឹកទី2ចាប់ដើមវាយយកបន្ទុកបណ្ដាបណ្ដាហើយអ្នកមួយជើងទៅលើមឿនសុខុចរួចកັບជើងក្រោមមួយជើងវិញបានត្រឹមតលាហើយទេដោយសារវិនៃលេខក៏ថយហើយកັບជាយាមចូលគៀបសុខុចរុញចេញ ແລະទៀងសុខុចឲ្យចូលគៀនຕົកឆ្វេងមួយជើងម្លើវិនៃលេខតែម្ដងកែដល់ឲ្យចូលពេកគាត់ក្រោមចាប់ជើងជាប់ហើយបឹកកែកបោះគង់ចូលមកដែរតែចូលម្ដងគាត់ដែរងាយមួយជង្គង់ហើយក៏ថែមជង្គង់ស្ដាំស្រាលស្រាលពីមឿនសុខុចអ្នកដាល់និយាយពីងសារិញមកដល់អ្នកទី យ៉ាមើងមើលវិនាយលេខអូតាវ៉ាវិនាយលេខហូតហូតយល់យល់កណ្ដាប់ដៃឆ្វេងគាត់ក្រោមអត់ចូលមកខៅឆ្វេងម្ដាយទៅលើគុំជាវិនាយលេខវិនាយលេខគាត់ស្ដាំហូតចាប់ជើងម្ដាយវិញរួចចេញបោះជង្គង់ចូលថែមជង្គង់ទៀតទៅលើធុងទឹកបានលោកអាញាកណ្ដាលបបាយ ជូនដល់បងប្អូនជនរួមជាតិដែលបានកំពុងតែទស្សនាតាមរយៈការផ្សាយផ្ទាល់គ្រប់ខេត្តក្រុងសេះសូមគ្រប់ការជូន
អ្នកម្ដាយនិងបាមីងម៉ាប់អ្នកជូនសម្លាញ់រូនធឿនផងនៅខាងតាកែវអាយយរុញព្រួលហើយចាជូនកងឆាយផងកងឆាយអាឆ្នាំនេះលឿនខាតស្វាយច្រើនណាស់ចំណាញ់អត់5ដល់ខាត5ចាប់ជើងជាប់ហើយបណ្ដាប់ដៃអត់ចានបណ្ដាប់ដៃ3ថែមចូលទៅលើទីមុខរស់វិន័យលេខដើរចូលគាត់ក្រោមគាត់សងវិញកណ្ដោងឡើងជំពងឆ្វេងរបស់មឿនសកុចអ្នកកណ្ដាប់ទាញអត់ឲ្យផ្អែកទេកែថាបាទទាញហើយនៅតែចូលផ្អែកបំបាយចេញតម្រងភាក់មកយើងទៅលើវិន័យលេខនេះដើរចូលឲ្យឆ្វេងម្ដាយទៀតសកុចអត់តក្រោមវិន័យលេខហក់ចូលមកទៀតហើយយ៉ាប់ទឹកទី2អបាយគូមិនជាអន្តរជាតិទី2របស់ប្រទេសថៃទឹកទី3រ៉ោនស្រីមកនេះសូមសម្ដេចទ្រង់ឯកឧត្តមលោកជំទាវនៃអង្គការលោកញ្ញាលោកស្រីប្រិមត្តទូរទស្សនវិកជនរីករាយនឹងទស្សនាបន្តទឹកទី3ហើយជំនួបគូមិត្តភាពអន្តរជាតិទី2ដែលជាគូទី4យ៉ាងការប្រកួតថ្ងៃនេះមាន5គូដោយរៀងរាល់សប្ដងអញ្ចឹងក៏ប៉ុន្តែដោយសារពេលវេលាមើលទៅហាក់រីងខោចតិចអញ្ចឹងកលរំកលគូទីគូមិត្តភាពនេះមកធ្វើការប្រកួតជួបគ្នាតែម្ដងតាមបន្តត្រូវមានចន្លោះបាទគូមិត្តភាពជាតិមកគូទៀតសិនបើដល់សារពេលវេលាមើលទៅដូចជារៀងចិត្តអស់ម៉ោងដែរហើយចឹងដាក់គូមិត្តភាពអន្តរជាតិមកមុនទុកគូមិត្តភាពជាតិរវាងលួនសុខេងហើយនឹងហៀចន្ទថនហ្នឹងទៅគូក្រោយវិញហើយកោះជង្គង់បុកខែមួយជង្គង់ទៀតកាជង្គង់ឆ្វេងបោះចូលហើយក៏សងឆ្វេងមួយជង្គង់វិញស្ដាំរបស់មឿនសភុចខែមជង្គង់មួយជង្គង់ទៀតចេញក្រោមទឹកវេចូលពេញពោះទឹកកាប់ចានបណ្ដាប់ដៃដែរថែមបានមកយើងទៀតអូល្អគាត់សងចាប់ជើងត្រកងគាត់កំមុខជើងក្រោមសុខុចថែមមួយជើងវិញសងមកវិញមកយើងដែរគាត់រៀងខ្លួនបណ្ដាប់ដៃវាយខាវខាវទាញហើយទឹកស្ដាំទឹកវេសងចាប់ជើងគ្រូទឹកវេទឹកស្ដាំសងបណ្ដាប់ដៃវាយថែមទៅលើទៅមុខបាត់ការពារនៅទីលុបគាត់បាទអីយ៉ាគាត់បានម្នាក់មួយជើងទៀតធាក់ថែមមកដល់យមគីតែវិន័យលេខត្រូវខ្ញុំកិលមកគាត់មួយជើងទៀតសង្ហុចវិន័យលេខគាត់សងសង្ហុចចាប់ជើងចាប់ជើងប្លែកទៅវិញគាត់ស្ដាំបីស្ដាំបីស្ដាំទឹកស្ដាំសងអេឱកាសមានដូចគ្នាចាប់ជើងម្នាក់ម្ដងម្ដងម្នាក់ហើយក៏អាការិកាកាប់ចតុលក្រោមហ្នឹងក៏មានដូចគ្នាដែរគាត់ស្ដាំចាប់ជើងយកហើយកណ្ដាប់ដៃវាយទៅលើផ្ទៃមុខរបស់វិន័យលេខគាត់សងសងមួយជើងឆ្វេងវិញពីបោះជង្គង់គង់ស្ដាំកាច់ជង្គង់សងគង់ឆ្វេងទៅលើវិន័យលេខគាត់ក្រោមដល់ចូលតម្រងអត់គាត់ឆ្វេងស្ដាំសងវិញគាត់ស្ដាំគាត់ឆ្វេងស្ដាំពុតស្ដាំសងចាប់ជើងកឹបស្ដាំមកយើងទៀតចាប់ជើងពុតឆ្វេងសងវិញធ្ងន់ជើងធ្ងន់ជើងមឿនសហុចតិចសហុចប្រកកណ្ដាប់ដៃពីរដៃឆ្វេងស្ដាំនៃលឹកចូលគៀហើយគាត់ស្ដាំសងចាប់ជើងវិដៃលេខចាំមើលមានអីគាត់ស្ដាំឆ្វេងមកយើងមកវិញអូយលឹកទៅភ្លឹបមកខាវឆ្វេងចាប់ទឹកទី3ជាអន្តរជាតិទី2ទី2ដែលជាគូទី4រងនេះទស្សនាតែម្ដងព្រោះថាពេលវេលានៃការប្រកួតទឹកទី4ចូលមកដល់ហើយអញ្ចឹងសូមឲ្យបងប្អូនពុកម៉ែមីមីទាំងអស់លោកតាលោកយាយអ៊ំប្រុសអ៊ំស្រីហើយគ្រប់គ្រងបដាល់គុណខ្មែររីករាយនឹងទស្សនាបន្តចាប់កាច់ហុចហើយលោកវិញកាលទៅនៅសុខហុចអបជាប់ចាប់បាច់រៀបលឿនវិញបន្ទុកទៅនឹងសារិចបោះគុំស្ដាំមួយគុំចូលទៅលើវិន័យលេខអ្នកកដាលធ្វើសៀបមិនស្រួលញែកបំបាយសិនញាក់មកជើងទៅលើវិន័យលេខវិន័យលេខទៅយើងដុតឆ្វេងសងមកជើងទៅវិញខាវស្ដាំ
ជើងគង់ក្លីរបស់វិន័យលេខអ្នកកណ្ដាលប្រូអ្នកទី2ហើយក៏បញ្ជាឲ្យប្រគល់បន្តតាឆ្វេងល្អណាស់តាមតម្រងវិន័យលេខអូប្រគល់អោនចាប់ចង្កេះជាប់រុញមកហើយជូនបន្តែមរហូតដល់ទួលគង់ជង្គង់សងជង្គង់មកវិញជង្គង់វិន័យលេខជង្គង់សង្ឃុចជង្គង់វិន័យលេខជង្គង់សង្ឃុចជង្គង់សង្ឃុចអាចជង្គង់សង្ឃុចជង្គង់សង្ឃុចជង្គង់ដល់ទៅជាដើរចូលសង្ឃុចខាឆ្វេងម្ដាយសង្ឃុចជង្គង់ថែមនៅតែអត់ព្រមបកឃ្លាទេបាទជង្គង់ពីជង្គង់ខែមួយជង្គង់ទៀតសងបានមួយជង្គង់វិញជង្គង់សង្ឃុចជង្គង់វិន័យលេខជង្គង់សង្ឃុចវាញយសង្ឃុចជាតិខ្សែរេងជាប់ហើយទាញទៅណាទៅអត់តទៅលើវិន័យលេខវិន័យលេខចូលមកហើយអោបសង្ឃុចបោះជង្គង់មួយជង្គង់ទៀតបលមកជុំថែមបានមកជុំទៀតសង្ឃុចហុចបីបំៃខុំអីយូយូថាក់ថែមបោះជុំមួយទឹកឆ្វេងថែមមួយយើងកណ្ដាប់ដៃឆ្វេងស្រាមរបស់សង្ឃុចណែឆ្វេងឆ្វេងសងទឹកស្រាមស្រាមសងអូប៉ាអេមអាយយមកជើងឆ្វេងរបស់សង្ឃុចនេះលាន់សយលាន់ម្លឹងម្លឹងសងបានមកជើងវិញឡាប់គាត់ឆ្វេងស្ដាំគាត់ស្ដាំណែមកដាក់ឆ្វេងគាត់ស្ដាំថែមថែមមកជើងទៀតសង្ឃុចពីជើងពីណៃលេងកំពុងតែដេញតាមអាយ៉ាទៅចង់ខ្យោជើងវិញពីណៃលេងរួចបិទការពារជាប់ទៅហើយចាប់ទឹកទី4រងចាំទស្សនានៅទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ទឹកទី5ជាទឹកផ្ដាច់ព្រាត់បាទបងប្អូនទស្សនិកជនជាទីគោរពនិងជាទីមេត្រីឥឡូវនេះបាទពុកម៉ែបងប្អូនសូមរីករាយនៅទស្សនាបន្តនៅទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ហើយជំនួបរវាងកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមឿនសុភុចនិងកីឡាករនៃព្រះរាជាណាចក្រថៃវិន័យលេខមកទឹកចុងក្រោយហើយជាវងស្ដាំមួយជាការស្វាគមន៍ទឹកទី5ហើយលោកគាត់ពុកស្ដាំស្ដាំសងបានមកជង្គង់វិញជង្គង់ស្ដាំរបស់សង្ឃុចឆ្វេងថែមពីណៃលេខបោះជង្គង់ស្ដាំមកជង្គង់ទៅវិញហើយត្រូវបានលោកអញ្ញាកណ្ដាលញែកញាក់មួយជើងទៅលើសង្ឃុចនៃញាក់ថែមសង្ឃុចជាយឹមទាត់តែទាត់បាទអត់ដល់គូដៅទេធាក់គល់ផ្លូវបានមុនពីជើងទួនរបស់កណ្ដាលកោវិណៃលេខដាក់ដៃបីបីខុំបានល្អណាស់សង្ឃុចណៃលេខចូលសង្ឃុចគាត់កណ្ដាប់ដៃស្ដាំស្ដាំហើយស្ដាំទៀតកាប់ជើងក្រោមកាប់ជើងអត់លែងទេពីណៃលេខសង្ឃុចនេះបាទព្យាយាមកត្រោងវាយណៃលេខតែព្យាយាមហក់ចូលអូសង្ឃុចមុខលេងមួយជង្គង់នេះបាទមិនស្រាទេថែមមួយជង្គង់ទៀតគង់ជង្គង់សងជង្គង់ទៅវិញចាប់អូបាទទាញទៅតែកំរោលទុកជាប់ប៉ុណ្ណឹងសុំកសាយបាច់ក្បាលជង្គង់ឆ្វេងស្ដាំថែមជង្គង់ឆ្វេងជាជូនលោកឧត្តមតន័យត្រីទេពវឌ្ឍនាផងនាយករងទីចាត់ការវង្វើនសំទោបទីចាត់ការគូសនាព័ត៌មានអគ្គជាការអាយដលប្រចាំអាស៊ីអាគ្នេយ៍ដែរបដាលគុណខ្មែរមើលអត់ដែលខានហើយឆ្វេងម្ដាយអត់ទៅហើយកាប់ជើងក្រោមរុញតែម្ដងបកែកាប់ជើងគង់មួយជង្គង់គង់ជង្គង់សងជង្គង់សងថែមជង្គង់ទៀតជង្គង់ជង្គង់សង្ឃុចពីណៃលេខទាញមកហើយបោះជង្គង់ឆ្វេងបាទស្ទើរហើយឆ្វេងវៃសើយ
รึ่งหอยแรงมีสนามตบเวงมาบกสมองกับกราวไทยมือยืนเดียดเฮะมาเลยวินัยเล็กเฮะวินัยเล็กโอ้โหมาเอามาตาฮะบองกุ้งกระห้องกระห้องกระกองมือสกุลน้ำสกุลคิวได้เป็นตุ้ง